បាទសួស្តីអ្នកនរគ្នាបាទឥឡូវយើងឃើញថាដល់រដូវកាលបៃតងហើយបាទឃើញថាទេសភាពចាប់ផ្ដើមខៀវហើយហើយខ្ញុំនេះក៏អត់ចាំយូរដែរហើយយើងក៏បានដាក់មួយ trip បាទទៅកាន់កសិដ្ឋាន Kid Farm អ្នកនរគ្នាដោយតែយើងបានល្បីតាមវីដេអូមួយរយៈមុនដែរតែខ្ញុំទៅតែមានពេលមកអញ្ចឹងណាអ្នកនរគ្នាបាទហើយឥឡូវនេះគឺយើងបានដល់ផ្លូវចូលហើយបាទផ្លូវចូលគឺផ្លូវដីអញ្ចឹងដូចអ្នកនរគ្នាបានឃើញអញ្ចឹងគ្រាន់ថាវាអត់មានពិបាកអីទេគឺផ្លូវស្មើដោយសារគេឈូសស្អាតហើយអញ្ចឹងឥឡូវយើងមកដល់ច្រកចូលហើយអ្នកនរគ្នាបាទគឺថាទេសភាពស្អាតមែនទែនអ្នកទាំងអស់គ្នាបាទគ្រាន់ចូលមកដល់ហ្នឹងគឺត្រជាក់មែនទែនហើយមេឃចុះអាប់ស្អាតតែម្ដងបាទឥឡូវយើងទៅដល់កន្លែងគេដែលគេត្រួតពិនិត្យណាអ្នកទាំងអស់គ្នាបាទកន្លែងហ្នឹងដែរគឺយើងត្រូវចោះទៅទិញសំបុត្រហើយយើងត្រូវបំពេញ form មួយចំនួនផងដែរដើម្បីកំណត់ថាយើងបានអានលក្ខខណ្ឌដែលយើងដែលគេដាក់ឲ្យយើងអញ្ចឹងណាអ្នកនរគ្នាបាទហើយកន្លែងនោះគេមានចំជ្រូកផងដែរយើងបានមើលលេងមួយផ្លែដែរអញ្ចឹងណាបាទហើយបន្ទាប់មកយើងមកធ្វើដំណើរទៅទៀតបាទទៅយើងទៅកន្លែងដែលគេលេងហ្នឹងបាទហើយទេសភាពឲ្យអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងមកគឺចូលមកគឺស្អាតមែនទែនអ្នកនរគ្នាបាទនេះខ្ញុំថតនៅក្នុងទូរស័ព្ទណាហ្នឹងហើយបើយើងបានទៅដល់គឺស្អាតជាងនឹងទៀតអញ្ចឹងណាបាទឥឡូវយើងបានមកដល់កន្លែងដែលយើងទៅលេងបាទហើយថ្ងៃនេះគឺសំណាងមែនទែនបាទគឺអាកាសធាតុអំណោយផលបាទគឺមេឃត្រជាក់ស្រួលបាទនិយាយទៅអត់សូវក្តៅប៉ុន្មានទេហើយមេឃក៏ស្ទុំដែរហើយខ្ញុំបានមកលេងកន្លែងដែលគេឃ្វាចៀមអ្នកនរគ្នាបាទហើយនេះកូនខ្ញុំបាទគាត់សប្បាយមែនទែនបាទគឺគាត់ឃើញចៀមបាទគាត់អត់ដែលសូវបានប៉ះផ្ទាល់អញ្ចឹងណាពេលច្រើនយើងទៅសួនសត្វគឺគេដាក់ក្នុងធុងក្នុងអីចឹងអានេះគាត់បានមកមើលផ្ទាល់បានលេងផ្ទាល់អញ្ចឹងណាអ្នកនរគ្នាបាទហើយគាត់បានដើរយកស្មៅបាទយកអីទៅបញ្ចុកចៀមបាទដេញចាប់ចៀមបាទគឺថាសប្បាយមែនទែនបាទហើយមែនតាទាំងកូនក្មេងទាំងមនុស្សចាស់ទាំងអីនិយាយទៅចោះមកថតចោះមកមើលដូចយើងលក្ខណៈយើងខ្វៀចៀមផ្ទាល់អញ្ចឹងអ្នកគ្នាមកសិស្សស្នាលជាមួយធម្មជាតិបាទជាមួយសត្វដែលយើងចំអញ្ចឹងណាអ្នកគ្នាបាទបាទហើយជាមនេះគឺ slow slow អ្នកនរគ្នាបាទគឺណាមួយវាស៊ាំជាមួយនឹងមនុស្សដែរអញ្ចឹងឃើញយើងអីគឺអត់ផ្អើអត់អីទេបាទដូចកូនខ្ញុំទៅលេងចិត្តអញ្ចឹងក៏អត់មានបកគ្រោះថ្នាក់ដែរបាទហើយខ្ញុំក៏បានមកថតលេងហើយជាមបាទមកថើបយើងទៀតបាទដូចក្នុងវីដេអូអញ្ចឹងអ្នកនរគ្នាបាទគឺថាសប្បាយមែនតើបាទហើយបន្ទាប់មកបាទដល់ពេលដែល